ជាជំពាក់បំណុលប្រទេសជិតខាងខ្លួនទោះបីជាសន្ទុះសេដ្ឋកិច្ចកើនឡើងយ៉ាងណាក៏ដោយលោកហ៊ុនសែនសរសើរប្រព័ន្ធអប់រំកម្ពុជាថាទាញបានជនបរទេសមកយកបរិញ្ញាបត្រលោកថាតាក់លោកចាញ់ឆ្នោតនោះនឹងមានសង្គ្រាមលោកហ៊ុនសែនរិះគន់អាមេរិកករណីវាយប្រហារកងទ័ពប្រទេសស៊ីរីលោកហ៊ុនសែនថាកម្ពុជាមិនជំនឿពលករកម្ពុជានៅកូរ៉េខាងត្បូងទេទោះបីជាខណៈនេះស្ថានភាពយោធាកំពុងតានតឹងគណៈបកសង្គ្រោះជាតិយល់ព្រមតាមក្រសួងមហាផ្ទៃឬក្បាលម៉ាស៊ីនដឹកនាំថ្មីម្ដងទៀតតុលាការរាជធានីភ្នំពេញក៏ហៅលោកស្រីមូសុខួរតំណាងរាជឡុងរីនិងនាយករងវិសុអាស៊ីសេរីឡើងតុលាការលោកកឹមសុខាថាគ្មានក្រៀមណាកើតឡើងទេបើគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតនៅព្រឹកថ្ងៃច័ន្ទនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍នៅបទវិភាគសំខាន់ៗ3ទៀតទី1ថ្មីស្ដីអំពី23ឆ្នាំកម្ពុជាជំពាក់បំណុលបរទេសសរុបជាង$8,300 លានស្ថិតនៅក្រោមការគ្រប់គ្រងរបស់ហ៊ុនសែនតែម្នាក់នៅក្នុងនោះជំពាក់យួននិងថៃក៏ច្រើនដែរអ្នកតាមដានបញ្ហាសង្គមកម្ពុជាដោយឯករាជ្យទីរូបផ្ដល់បទវិភាគលម្អិតអំពីបញ្ហានេះទី2ផ្ដោតអំពីអត្ថន័យវិជ្ជមាននៃការផ្លាស់ប្ដូរតាមការបោះឆ្នោតបែបប្រជាធិបតេយ្យនិងតាមរដ្ឋធម្មនុញ្ញកម្ពុជាតែមានន័យផ្ទុយនឹងសម្ដីគម្រាមរបស់ហ៊ុនសែនយ៉ាងម៉េចខ្លះលោកអនុបណ្ឌិតសេសភ័ណ្ឌវិធីរំលឹកពិស្ដាទី3ស្ដីអំពីឋានៈនយោបាយថៃដោះស្រាយបញ្ហាវិបត្តិនយោបាយថៃគឺមិនដែលទៅពឹងបរទេសឲ្យមុខបំផ្លាញគូបដិបត្តិដែលជាជនជាតិថៃដូចគ្នានោះទេតែចំណុចខ្លាំងរបស់ថៃមានអ្វីខ្លះដែលអាចបញ្ជាប្រទេសថៃពីអាណានិគមនិយមបរទេសគ្រប់ប្រភេទប្រដៅជាគុណបណ្ឌិតហុកសវណ្ណបំភ្លឺរំលឹកលម្អិតយើងខ្ញុំសូមអធិស្ឋានផងដែរនៅថ្ងៃច័ន្ទនេះយើងខ្ញុំពុំបានផ្សាយជូននៅនីតិស្វែងយល់អំពីបេសកកម្មនៃក្រុមមេធាវីរបស់លោកម៉តំស្ក្លាទេពីព្រោះថាថ្ងៃនេះយើងខ្ញុំសូមផ្ដោតច្រើនលើបទវិភាគនៃប្រធានបទទាំង3អំបញ្ញមិញដូច្នេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រីលោកអ្នកនាងមិនដែលស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានសំខាន់ប្រចាំសប្ដាហ៍ជម្រាបជូនដល់អ្នកខ្ញុំបញ្ញភាដែលកើតចាប់ពីថ្ងៃទី16ខែមេសារហូតដល់ថ្ងៃទី23ខែមេសានេះមានដូចតទៅនេះនៅរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះសេដ្ឋកិច្ចប្រទេសកម្ពុជាហាក់ឡើងជាង 7% ដែលជាសញ្ញាណដែលបញ្ជាក់ថាសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនតែស្របពេលនេះកម្ពុជាខ្ចីលុយបរទេសកើនឡើងជាង$80,000 លានក្នុងប្រទេសជិតខាងក៏កម្ពុជាខ្ចីបរទេសដែរនេះបើយោងតាមរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលចេញផ្សាយកាលពីថ្ងៃច័ន្ទតាមប្រភពនេះបំណុល$8,300 លានដែលគិតចាប់ពីឆ្នាំ1993ដល់ឆ្នាំ2016កន្លងទៅនេះប្រទេសជិតខាងដែលកម្ពុជាខ្ចីនោះគឺមានប្រទេសថៃ$86.9 លានប្រទេសវៀតណាម$44.5 លាននិង$7.8 លានពីប្រទេសម៉ាឡេស៊ីដែលកម្ចីពីប្រទេសចិនគឺមានដល់ទៅ$3,600 លានជាមួយគ្នានេះរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមូលនិធិរកបញ្ញាបត្រវត្ថុអន្តរជាតិពលរដ្ឋកម្ពុជាម្នាក់ជំពាក់បំណុល$375អ្នកសង្កេតការណ៍ថាកម្ពុជាតូចមួយជំពាក់បំណុលប្រទេសច្រើនបែបនេះថាតើជួបការលំបាកអ្វីខ្លះបើធនធានធម្មជាតិក៏ត្រូវបានបំផ្លាញទៅតែគ្មានសល់ហើយនោះដកមេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបត្តិពូជសាសន៍លោកហ៊ុនសែនសរសើរប្រព័ន្ធអប់រំនៅកម្ពុជាថាទាញបានជនបរទេសមកយកបរិញ្ញាបត្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញមោទនភាពដែលកម្ពុជាបានទាក់ទាញជនបរទេសជាច្រើនមកបន្តការសិក្សាថ្នាក់សាកលវិទ្យាល័យហើយជនបរទេសទាំងនោះត្រូវបានទទួលសញ្ញាបត្រអនុបណ្ឌិតនិងបណ្ឌិតទៀតផងដែលលោកថាខុសពីអ្នកនយោបាយបកប្រឆាំងម្នាក់ប្រមាថការអប់រំនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ដូចនេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបកាលពីថ្ងៃប្រហ័សទី20មេសាក្នុងឱកាសនោះលោកបានប្រាប់អំពីជនជាតិនៃប្រទេសមួយចំនួនដែលមកទទួលសញ្ញាបត្រពីក្រសួងអប់រំនៃព្រះរាជាណាចក្រកម្ពុជាដែលលោកថាគឺជាមោទនភាពចំពោះប្រទេសកម្ពុជានិងការអប់រំនៅកម្ពុជាដែលជនបរទេសមកទទួលចំណេះដឹងលោកថាមានទាំងជនជាតិអាមេរិកនិងចិនផងដែរក្នុងរយៈពេលចុងក្រោយនេះគ្រឹះស្ថានឧត្តមសិក្សាត្រូវបានមើលឃើញថាមានការរីកចម្រើនជាខ្លាំងតែយ៉ាងណាក៏ដោយកូនលោកធំនិងអ្នកមានប្រាក់ភាគច្រើនបែរជាទៅសិក្សានៅក្រៅប្រទេសជាពិសេសនៅអឺរ៉ុបនៅអាមេរិកក្នុងនោះទាំងកូនរបស់លោកហ៊ុនសែនផងដែរនិងកូនឧបនាយករដ្ឋមន្ត្រីជាច្រើនរូបទៀតដកមេឃុំអាយ៉ងដាក់ជំនួសថ្មីវិញម្ដងនៅមេឃុំបម្រើខ្មែរ
លោកហ៊ុនសែនថ្លែងថាបកលោកចាញ់ឆ្នោតនៅមានសង្គ្រាមលោកនាយករដ្ឋមន្ត្រីរូបនេះដដែលបានលើកឡើងត្រង់តែម្ដងអំពីការផ្លាស់ប្ដូរនៅកម្ពុជាដែលអាចកើតមានសង្គ្រាមបើបកប្រជាជនកម្ពុជារបស់លោកចាញ់ឆ្នោតនៅការបោះឆ្នោតខាងមុខនេះលោកបានសួរថាការបោះឆ្នោតដើម្បីអ្វីបោះឆ្នោតដើម្បីសន្តិភាពឬក៏បោះឆ្នោតដើម្បីសង្គ្រាមដែលលោកថាការបោះឆ្នោតដែលបករបស់លោកគឺពុំមានសង្គ្រាមកើតឡើងឡើយការថ្លែងព្រមានរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងនៅក្នុងវិមានសន្តិភាពកាលពីថ្ងៃទី20 មេសានេះក្នុងនោះលោកថាប៉ុលពតនិងលន់នល់ក៏ដើរខុសហើយដែលធ្វើឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងសង្គ្រាមក្នុងឱកាសនេះដែរលោកហ៊ុនសែនបានក្រានរំលឹកប្រជាពលរដ្ឋរបស់ខ្លួនឲ្យស្វែងយល់អំពីសង្គ្រាមដែលកំពុងតែមាននៅប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ាក់រយៈពេលចុងក្រោយនេះនៅពេលដែលការបោះឆ្នោតជិតមកដល់គេឃើញថាលោកនាយករដ្ឋមន្ត្រីតែងតែថ្លែងព្រមានពីសង្គ្រាមបើមានការផ្លាស់ប្ដូរអំណាចរដ្ឋនៅកម្ពុជាដោយការថ្លែងម្ដងគឺនិយាយអំពីសមិទ្ធផលគណៈបកប្រជាជនកម្ពុជាដែលបានមកពីការកសាងសន្តិភាពយូរអង្វែងកាល5ឆ្នាំមុនលោកហ៊ុនសែននិយាយថាបើលោកចាញ់ឆ្នោតលោកនឹងចាំផ្ទេរអំណាចឲ្យភ្លាមទៅអ្នកឈ្នះឆ្នោតគឺនៅវិមានសន្តិភាពលោកមេឃុំខ្ញុំបរទេសកុំឲ្យយកលេសអាចនៅបន្តបំផ្លាញជាតិខ្មែរតទៅទៀតបានមិនត្រឹមតែប៉ុណ្ណោះលោកហ៊ុនសែនរិះគន់អាមេរិកករណីវាយប្រហារកងទ័ពប្រទេសស៊ីរីខ្លាំងនៅក្នុងវិមានសន្តិភាពលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាអាមេរិកវាយប្រហារទៅលើប្រទេសស៊ីរីគឺជាការបង្កប្រតិកម្មព្រោះការវាយប្រហារនេះក្រោមហេតុផលមិនច្បាស់លាស់ករណីចោទកងទ័ពស៊េរីប្រើអាវុធគីមីបើទោះជាមិនមែនជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខក៏ដោយតែកម្ពុជាគឺជាប្រទេសមួយនៃសមាជិករបស់អង្គការសហប្រជាជាតិគឺកម្ពុជាមានសិទ្ធិនៃការបញ្ចេញយោបល់ក្នុងរឿងនេះតែចង់ឃើញអាមេរិកមានការពិចារណាមុននឹងចោទឲ្យប្រហារទៅលើប្រទេសណាមួយក្រោមហេតុផលដូចក្នុងប្រទេសស៊ីរីកម្ពុជាធ្លាប់ឈរជាបេក្ខភាពសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខនេះដែរប៉ុន្តែមិនជាប់ឆ្នោតនោះទេដោយសារតែពេលហ្នឹងកម្ពុជាមានរឿងចម្រូងចម្រាសច្រើនទាក់ទងទៅនឹងការគោរពសិទ្ធិមនុស្សដកមេឃុំបំរើបកដាក់មេឃុំបំរើរាជនៅពេលដែលស្ថានភាពយោធានៅកូរ៉េខាងជើងកំពុងតែមានសភាពតានតឹងលោកហ៊ុនសែនថាកម្ពុជាមិនអាចជំនះពលករកម្ពុជានៅកូរ៉េខាងត្បូងទេមេដឹកនាំកម្ពុជាលោកហ៊ុនសែនថ្លែងថាកម្ពុជានឹងមិនមានគោលការណ៍ជំនះពលករកម្ពុជាដែលកំពុងធ្វើការនៅសាធារណរដ្ឋកូរ៉េនោះទេព្រោះស្ថានភាពយោធាមិនតានតឹងបង្កសង្គ្រាមឡើយលោកនាយករដ្ឋមន្ត្រីថ្លែងអំពីវិនិយោគដល់ពលករដែលកំពុងធ្វើការងារនៅប្រទេសកូរ៉េខាងត្បូងនិងក្រុមគ្រួសារពលករទាំងនោះកុំបាច់មានការព្រួយបារម្ភនិងផិតភ័យពីសង្គ្រាមនៅឧបទ្វីបកូរ៉េលោកបានអះអាងថាប្រទេសទាំងនោះបានតែគំញើយដាក់គ្នាតែប៉ុណ្ណោះលោកបន្តទៀតថាការជំនះណាមួយត្រូវបានចំណាយនិងមិនមែនជារឿងងាយស្រួលនោះទេខណៈដែលប្រទេសដទៃដែលមានពលករធ្វើការងារនៅប្រទេសកូរ៉េមិនទាន់ធ្វើការជំនះពលករគេដែរបើតាមប្រសាសន៍របស់នាយករដ្ឋមន្ត្រីពលករកម្ពុជាដែលកំពុងធ្វើការនៅប្រទេសកូរ៉េប្រមាណ 40000 នាក់ចលនានៃការឈ្មោះទៅរកការធ្វើសង្គ្រាមនៅលើឧបទ្វីបកូរ៉េកំពុងតែកើតមានដោយសារតែអាមេរិកព្រមមានវាយប្រហារទៅលើប្រទេសកូរ៉េខាងជើងប្រសិនបើក្រុមព្យុងយ៉ាងបន្តបាញ់កាំជ្រួចបំពាក់ដោយអាវុធនុយក្លេអ៊ែរនោះទៀតដកមេឃុំអាងអំណាចដើម្បីបញ្ចប់ការភ័យខ្លាចរបស់រាជខ្មែរនៅទូទាំងប្រទេសគណៈបកសង្គ្រោះជាតិយកព្រមតាមក្រសួងមហាផ្ទៃរកមកម៉ាស៊ីនដឹកនាំម្ដងទៀតគណៈបកសង្គ្រោះជាតិបានបន្ទន់ចំហបន្តិចដោយតាមក្រសួងមហាផ្ទៃសម្រាប់ធ្វើសមាជបកជាថ្មីនៅថ្ងៃទី25 មេសាដើម្បីជ្រើសរើសអនុប្រធានបកឡើងវិញតាមសេចក្តីជូនដំណឹងរបស់គណៈបកនេះគឺសមាជធ្វើដោយមានក្រុមប្រឹក្សាតាមខេត្តស្រុកចំនួន 1000 នាក់ដែលនឹងចូលរួមក្រសួងមហាផ្ទៃណែនាំថាសមាជកាលពីថ្ងៃ2 មីនាមិនស្របនឹងលក្ខន្តិកៈបកនោះទេដែលរឿងមេដឹកនាំថ្នាក់អនុប្រធានបករហូតដល់ទៅ3នាក់ដែលលក្ខន្តិកៈថាមានតែម្នាក់ប៉ុណ្ណោះហើយប្រមានថាបើមិនធ្វើក្រសួងនឹងមានវិធានការណាមួយទៀតអ្នកសង្កេតការណ៍ថាក្រសួងមហាផ្ទៃកំពុងតែជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់គណៈបកប្រឆាំងដែលខ្លួនមានអំណាចដកមេឃុំដែលកុហកបោកប្រាស់ខ្មែរម្ចាស់ឆ្នោតជប់ចែងបោកតទៅទៀតហើយតុលាការរាជធានីភ្នំពេញបានចេញដីកាកោះហៅមនុស្សល្បី3រូបគឺលោកស្រីមូសុខហួរលោកឡុងរីតំណាងរាជគណៈបកសង្គ្រោះជាតិឲ្យចូលទៅកាន់តុលាការនៅចុងខែមេសានេះនៅអ្វីដែលតុលាការនេះហៅថាជាសាក្សីដែលលោកជួនច័ន្ទបុតនាយករងវិសុអាស៊ីសេរីនៅកម្ពុជាក្នុងនាមជាជនសង្ស័យករណីលួចបន្លំចូលពន្ធនាគារព្រៃសរយ៉ាងណាក៏ដោយលោកស្រីមូសុខហួរនិងលោកឡុងរីដែលបានទៅសួរសុខទុក្ខអ្នកទោសមនសិការនៅគុកព្រៃសរកាលពីថ្ងៃប្រហ័សទី20 មេសាមិនបានប្រតិកម្មនោះទេលើកលែងតែលោកជួនច័ន្ទបុតដែលនិយាយថាលោកមិនបានបន្លំខ្លួនអ្វីឡើយហើយបានប្រាប់ឈ្មោះលោកទៅកាន់ឆ្មាំគុកទៀតផង
ដកមេឃុំកញ្ចះគេដើម្បីការពារព្រៃឈើនិងដីគេដំណើរដូនតាខ្មែរ ព័ត៌មានដែលចូលមកបញ្ចប់នៅក្នុងសប្តាហ៍នេះគឺលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងទៅកាន់អ្នកគាំទ្ររបស់លោកនៅថ្ងៃអាទិត្យទី 23 មេសានៅខេត្តតាកែវនេះថាគណៈបក្សសង្គ្រោះជាតិឈ្នះឆ្នោតគ្មានទេសង្គ្រាមកើតឡើងការថ្លែងរបស់ប្រធានគណៈបក្សសង្គ្រោះជាតិគឺជាការឆ្លើយតបភ្លាមៗចំពោះការគម្រាមកំហែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាបើគណៈបកប្រជាជនចាញ់ឆ្នោតសង្គ្រាមនឹងផ្ទុះឡើងហើយលោកហ៊ុនសែនបានបញ្ជាក់ទៀតថាមានតែគណៈបករបស់លោកទេដែលអាចរក្សាស្ថិរភាពសន្តិភាពឲ្យបានយូរអង្វែងលោកកឹមសុខាបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមិនយកខ្មែរណាធ្វើសត្រូវដាច់ខាតហើយមិនធ្វើអំពើហិង្សាសងសឹកគូប្រកួតទេតែផ្ទុយទៅវិញព្យាយាមដឹកនាំប្រទេសដោយសមធម៌ដោយការបង្រួបបង្រួមជាតិកម្ពុជានឹងមានការបោះឆ្នោតគុំសង្កាត់ 4 មីនាឆ្នាំ 2017 ដែលអ្នកសង្កេតការណ៍មើលឃើញថាគណៈបកប្រជាជនកម្ពុជាទំនងនឹងអាចបាត់បង់មេឃុំរបស់ខ្លួនច្រើនទៅគណៈបកសង្គ្រោះជាតិអរលោកអ្នកនាងបានស្ដាប់បណ្ដាញសារព័ត៌មានកម្ពុជា CMN ជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបជម្រាបជូនដល់អ្នកខ្ញុំបញ្ញភានីពេលនេះចាប់ត្រឹមតែប៉ុណ្ណេះនាងខ្ញុំសូមអរគុណសូមជម្រាបលា ដកមេឃុំពុករលួយដើម្បីជួយជីវភាពរាស្ត្រខ្មែរឲ្យរស់នៅបានសមរម្យ លោកអ្នកនាងមិនស្ដាប់ពីទីមេត្រីយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ពីស្ដីទៀតដែលនឹងផ្សាយជូននាពេលបន្តិចទៀតនេះព្រឹត្តិការណ៍សំខាន់ តាំងពីឆ្នាំ 1993 មកដល់ឆ្នាំ 2016 គឺមានរយៈពេល 23 ឆ្នាំគត់ដែលកម្ពុជាស្ថិតក្រោមការក្តោបក្តាប់របស់ហ៊ុនសែននិងគណបកប្រជាជនកម្ពុជាក្នុងនោះពួកកាន់អំណាចទាំងនេះបានខ្ចីបំណុលបរទេសសរុបជាង $8,300 លានថាយកមកអភិវឌ្ឍប្រទេសជាតិតែអ្វីដែលគួរឲ្យកត់សម្គាល់ខ្លាំងនោះត្រង់ថាថ្នាក់ដឹកនាំកម្ពុជានៃបកកាន់អំណាចដែលមានជីវភាពធម្មតាដោយពលរដ្ឋខ្មែរជាទូទៅដែលទើបចេញពីរបបប៉ុលពតដែលនោះស្រាប់តែម្នាក់ពិសេសគឺហ៊ុនសែនប្រពលហ៊ុននេះតែម្ដងនិងមេដឹកនាំជាន់ខ្ពស់ជាច្រើនទៀតជាបន្តបន្ទាប់ក្នុងអំឡុងពេល 23 ឆ្នាំនេះបានក្លាយជាមហាសេដ្ឋីមានដីរាប់ពាន់ហិកតាមានប្រាក់ដល់រាប់ពាន់លាន$ចំណែកប្រជាពលរដ្ឋខ្មែរវិញយ៉ាងតិចជិត 1 លាននាក់បាត់បង់ផ្ទះសម្បែងខ្លាយជាជនអនាថាដោយសារតែការរឹបអូសយកដីធ្លីរីឯធនធានធម្មជាតិខ្មែរព្រៃឈើរ៉ែដែលមានតម្លៃជាច្រើនប្រភេទនៅក្នុងដីក៏រងការកាត់ទាស់យកជិតអស់ហើយដោយក្រុមហ៊ុនឯកជនចំពោះបញ្ហាទាំងនេះតើអ្នកតាមដានបញ្ហាសង្គមកម្ពុជាដោយឯករាជ្យយល់ឃើញយ៉ាងម៉េចចម្លើយពិស្ដាររាយការណ៍ជូនដោយនាយកព័ត៌មាននៃវិទ្យុ CMN កញ្ញាបញ្ញភាដូចតទៅនេះអ្នកវិភាគថាកម្ចីបរទេសធ្វើឲ្យសេដ្ឋកិច្ចកម្ពុជារីកចម្រើនតែជួបនៅបញ្ហាសង្គមច្រើនកម្ពុជាធ្លាក់នៅក្នុងបំណុលបរទេសរយៈពេល 23 ឆ្នាំចុងក្រោយនេះបានកើនឡើង $8,300 លានហើយបើគិតពីពលរដ្ឋកម្ពុជាម្នាក់វិញគឺជំពាក់បំណុលនេះ $375 លានអ្នកសេដ្ឋកិច្ចមើលឃើញថាបំណុលកម្ពុជាបើធៀបទៅនឹងប្រទេសមួយចំនួនគឺនៅតិចនៅឡើយប៉ុន្តែបំណុលដែលកម្ពុជាជំពាក់ច្រើនជាងគេនោះគឺប្រទេសចិនមានជាង $3,600 លានតែយ៉ាងនេះក្តីមិនមែនជារឿងចម្លែកអ្វីនោះទេចំពោះបំណុលប្រទេសចិនរឿងចម្លែកនោះគឺកម្ពុជាបែរធ្លាក់ទៅក្នុងបំណុលក្នុងតំបន់ទៅវិញគឺកម្ពុជាជំពាក់បំណុលថៃប្រមាណ $86 លានវៀតណាមជាង $44 លាននិងម៉ាឡេស៊ីជាង $7 លានការជំពាក់បំណុលប្រទេសជិតខាងក្នុងតំបន់តែមួយក្នុងសមាគមអាស៊ានបានធ្វើឲ្យមានការចោទសួរអំពីតម្លៃនៃមុខមាត់ប្រទេសកម្ពុជាត្រង់នេះហើយដែលបណ្ដាញផ្សាយព័ត៌មានកម្ពុជា CMN បានស្វែងរកការបកស្រាយពីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងអ្នកវិភាគនយោបាយថាតើបំណុលទាំងនោះរួមទាំងបំណុលប្រទេសជិតខាងផងដែរនឹងធ្វើឲ្យកម្ពុជាជួបហានិភ័យអ្វីខ្លះនៅថ្ងៃខាងមុខក្នុងបទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មានកម្ពុជា CMN លោកបណ្ឌិតមេនីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គម
មានការយល់ឃើញថាវាគឺជារឿងធម្មតានោះទេក្នុងការខ្ចីប្រាក់ពីបរទេសដើម្បីអភិវឌ្ឍសង្គមព្រោះយើងជាប្រទេសដែលកំពុងតែអភិវឌ្ឍហើយទឹកប្រាក់ទាំងនោះពិតជាបានស្រោចស្រង់សេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនប្រសើរឡើងយ៉ាងណាមិញលោកសង្កេតឃើញថាការអភិវឌ្ឍមានជាលំដាប់តែបញ្ហាសង្គមតែច្រើនហូរហែជាពិសេសនោះគឺគម្លាតរវាងអ្នកមាននិងអ្នកក្ររហូតដល់ប្រជាពលរដ្ឋមួយចំនួនធំត្រូវធ្វើចំណាក់ស្រុកដើម្បីស្វែងរកការងារធ្វើលោកក៏បានធ្វើការស្ដីបន្ទោសថាតើរដ្ឋាភិបាលដែលដឹកនាំប្រទេសជាង30ឆ្នាំមកនេះហេតុអ្វីរកលុយស្ទើរតែមិនបានសម្រាប់សំណងទៅបរទេសបើពេលយើងមើលអំពីការផ្ទៃប្រាក់ពីបរទេសយើងគិតថាប្រទេសណាក៏មានការផ្ទៃនេះបាទចឹងតែប៉ុណ្ណឹងយើងមិនឲ្យរដ្ឋាភិបាលនឹងខុសត្រង់ទេក៏ប៉ុន្តែសំខាន់ត្រង់ថាការផ្ទៃនេះវាហាក់ដូចជាកើនកាន់តែច្រើនទៅណាចាហើយដោយសារតែយើងមានការព្រួយបារម្ភត្រង់ថាយើងអត់មានសម្រាប់ភាពទៅបីតែរបាយការណ៍ក្រសួងហិរញ្ញវត្ថុនិយាយថា8,000នោះក៏យើងមិនទាន់បានជឿដែរដោយសារតែយើងអត់មានសម្រាប់ភាពមានការអនុម័ត HDTV ឲ្យត្រឹមត្រូវដល់ពីចឹងទៅអ្វីដែលជារបាយការណ៍របស់រដ្ឋាភិបាលនេះយើងក៏បាក់នឹងជាទឹកចិត្តថានេះវាមានត្រឹម8,000លានណានេះជាប្រតិកម្មទៅរបស់ខ្ញុំណាហើយសម្រាប់ថាវិការដែលយកមកគឺទទួលស្គាល់ថាយើងបានយកមកធ្វើការអភិវឌ្ឍពិសេសដូចជាផ្លូវថ្នល់ដូចជាយើងហៅឃើញថារចនាសម្ព័ន្ធសេដ្ឋកិច្ចនេះគឺថាវាបានទៅឡើងច្រើនជាងមុនហើយប៉ុន្តែយើងមានបញ្ហានៅពេលដែលសេដ្ឋកិច្ចរបស់យើងវាលូតលាស់យើងបានធ្វើឲ្យមានបញ្ហាគឺថាមានកម្រិតរវាងអ្នកមានហើយអ្នកក្រនោះតាមតែឆ្ងាយទៅដល់ចឹងទៅសេដ្ឋកិច្ចនៅប្រទេសខ្មែរវាហាក់ដូចជាបានផលពីច្រើនតែទៅមួយត្រឹមតែមានពិសេសដូចជាបញ្ញាដែលមានទៅធំដែលកាន់កាប់ទៅជាសេដ្ឋកិច្ចសំខាន់ទៅឬឲ្យពលរដ្ឋត្រូវក្រមិនទៅជាបានទៅធ្វើផលអីជាងពីនោះទេហើយដល់ចឹងទៅវាត្រូវតែកើតឡើងបញ្ហាចំណាក់ស្រុកអីគឺដោយសារតែក៏នៅក្នុងស្រុកយើងវាមិនមានការងារអីដែលគួរឲ្យអាចរស់បានដល់ចឹងទៅគឺត្រូវតែយើងស្វែងហៅពិចារណាអត់ចឹងណាគឺឲ្យមករៀបចេញទៅគឺការនៅថៃអីដូចរាប់លានយ៉ាងចឹងដែរចារបាយការណ៍ហ្នឹងគឺគិតចាប់ពីឆ្នាំ1993ទៅដល់ឆ្នាំ2016គឺជាពាក់23ឆ្នាំហ្នឹងជាពាក់ជាង8,000លានអញ្ចឹងមានន័យថាតើប៉ុន្មានឆ្នាំត្រូវសងគេអស់វាមើលទៅវាច្រើនខ្ទង់លានដែរអញ្ចឹងការដល់បំណុលហ្នឹងនឹងធ្វើឡើងដោយប្តីពលពលហើយបើមិនជាមានអ្នកដឹកនាំថ្មីបើមិនជាអកានិកាបោះឆ្នោតនឹងឆ្នាំថ្មីតែគឺនឹងរៀបចំមិនដែរទៅលោកគ្រូរឿងសំខាន់ទៅជាបានជម្រាបជូនវិញថាការខ្ចីប្រាក់អាហ្នឹងវាជាកត្តាការជាធម្មតារបស់ប្រទេសណាក៏មានខ្ចីដែរអរដ្ឋអាមេរិកមានខ្ចីទៀតប៉ុន្តែសមត្ថភាពរបស់រដ្ឋាភិបាលនៅក្នុងការរងលុយសម្រាប់ត្រៀមសងគេតែហើយក៏យើងមើលនៅក្នុងរយៈពេល30ឆ្នាំចុងក្រោយនេះយើងមើលទៅរដ្ឋាភិបាលហាក់ដូចជាមានសមត្ថភាពតិចតួចណាស់នៅក្នុងការធ្វើឲ្យថាវិការជាតិយើងហ្នឹងវាអាចពឹងផ្អែកទៅលើខ្លួនឯងបានណាប៉ុន្តែក៏នៅពេលដែលតម្រូវការសម្រាប់ចំណាយរបស់រដ្ឋនឹងកាន់តែច្រើនឡើងដោយសារតែពលរដ្ឋក៏កាន់តែច្រើនហើយទៅការគាត់រីកចម្រើនប្រាក់ខែទីទៅដូចជាហូបពីគាត់គ្រប់ទៅដល់ក៏ប៉ុន្តែយើងឃើញថាយើងបានចម្រើនរាល់ឆ្នាំដែរប៉ុន្តែយើងនៅតែស្ទង់ប្រមាណជា40% ពីខាងក្រៅទៅដែរយើងអត់ឃើញមានការរីកលូតលាស់អីទៅមានប្រមាណអំពីទាក់ទងទៅជាសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការរៀបចំឲ្យមានចំណូលហើយចំណាយនឹងឲ្យវាទីចង្វាក់គ្នាគឺយើងនៅតែប្រឈមនឹងតម្រូវការដែលបញ្ចេញពីបរទេសរៀងរាល់ឆ្នាំដែរហើយវាដូចជាអាក្រក់មួយទេគឺខ្លះត្រឹមតែចំនួនតូចមួយក៏យើងជឿលើពីយកមកធ្វើដែរហើយដែលទាក់ទងនឹងរឿងសំខាន់មួយទៀតគឺទាក់ទងការខ្ចីលុយជាយកមកប៉ុន្តែយើងបានយកមកដាក់ឈ្មោះពីឈ្មោះពីត្រូវលក្ខណៈនិយាយដៃអញ្ចឹងណាដែលពេលចឹងទៅយើងគួរจะរំទៅលើលុយយកមកវាមិនមែនបានយកមកបម្រើពលរដ្ឋទីទៅទេប៉ុន្តែសម្រាប់ទៅបង្កើនពេលឈ្មោះរបស់មនុស្សត្រឹមត្រូវជាងនេះបណ្ឌិតរូបនេះបញ្ជាក់ទៀតថាការខ្ចីប្រាក់ពីអ្នកជិតខាងធ្វើឲ្យគេឈ្មោះកម្ពុជាមិនល្អនោះទេការជំពាក់បំណុលបរទេសដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះបាននាំឲ្យមានការព្រួយបារម្ភពីអនាគតយុវជនជំនាន់ក្រោយដែលត្រូវសងជំនួសការជំពាក់បំណុលប្រទេសជិតខាងកាន់តែច្រើនជាការព្រួយបារម្ភថែមទៀតចំពោះធនធានធម្មជាតិរបស់កម្ពុជាគឺជាប្រទេសមួយដែលសម្បូរទៅដោយធនធានធម្មជាតិប៉ុន្តែរយៈពេលចុងក្រោយនេះនៅតាមអ្នកស្រាវជ្រាវបញ្ហាសង្គមប្រទេសកម្ពុជាត្រូវបានរងការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរហើយប្រាក់ចំណូលដែលបានមកពីការបំផ្លាញព្រៃឈើនេះភាគច្រើនមិនបានចូលទៅក្នុងថវិកាជាតិនោះទេបន្ថែមពីលើនេះទៅទៀតធនធានព្រៃឈើបញ្ហារ៉ែក្នុងដីបញ្ហាខ្សាច់សមុទ្រក៏សឹងតែរីករាលអស់ផងដែរទាំងនេះពិតជាធ្វើ
ឲ្យមានការព្រួយបារម្ភអំពីការសងបំណុលបរទេសសម្រាប់ក្មេងជំនាន់ក្រោយតែយ៉ាងណាក៏ដោយអ្នកវិភាគម្នាក់ទៀតគឺលោកសាស្ត្រាចារ្យអែមសវណ្ណរាទទួលស្គាល់ថាបំណុលទាំងនោះនាំឲ្យមានការអភិវឌ្ឍប្រទេសកម្ពុជាប៉ុន្តែសន្ទុះនៃការអភិវឌ្ឍនិងបំណុលហាក់ក៏គ្នាបន្តិចដែរនាំឲ្យពលរដ្ឋកម្ពុជាមានមន្ទិលសង្ស័យពីតម្លាភាពនៃការប្រើប្រាស់បំណុលទាំងនោះដែលនាំឲ្យខ្វះទំនុកចិត្តពីពលរដ្ឋលើសមិទ្ធផលរបស់រដ្ឋាភិបាលចំពោះបំណុលប្រទេសជិតខាងវិញលោកថាវាគឺជារឿងធម្មតាដូចគ្នាដែលប្រទេសនីមួយៗត្រូវតែខ្ចីគ្នាទៅវិញទៅមកយើងឃើញមែនទែនការខ្ចីនេះវារដ្ឋាភិបាលខ្ចីពីបរទេសយើងឃើញខ្ចីច្រើននៅក្នុងហ្នឹងប៉ុន្តែគាត់ថាកម្ចីនេះត្រូវបានយកមកកសាងហេដ្ឋារចនាសម្ព័ន្ធនិងធនធានផ្សេងៗគាត់ថាហេដ្ឋារចនាសម្ព័ន្ធដែលយើងយកមកប្រើប្រាស់យកមកកសាងហ្នឹងវាមិនបាននៅប្រទេសគង់វង្សមែនទេវាបាត់បង់ដោយសារខ្វះគេហៅថាតម្លាភាពនៃការកសាងហេដ្ឋារចនាសម្ព័ន្ធដែលធ្វើឲ្យជំនួយកម្ពុជាជាច្រើនហើយយើងពុំមានលទ្ធភាពសងស្រាប់តែជំនួយដែលយើងយកខ្ចីមកកម្ចីដែលយើងខ្ចីមកធ្វើកសាងហេដ្ឋារចនាសម្ព័ន្ធហ្នឹងគឺខូចខាតអស់ទៅអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋមើលឃើញភាពគេហៅថាមិនស្មើភាពអត្ថប្រយោជន៍ភាពនៃកម្ចីហើយនឹងហេដ្ឋារចនាសម្ព័ន្ធដែលកសាងឡើងដោយសារកម្ចីបរទេសនេះឯងនេះយើងមើលឃើញភាពនេះវាខ្វះការកសាងជំនួយទឹកចិត្តជាមួយប្រជាពលរដ្ឋដោយសារតែជំនួយជាច្រើនឬក៏កម្ចីដែលយកមកនេះយើងយកមកប្រើប្រាស់ខ្វះតម្លាភាពក្នុងការត្រួតពិនិត្យគុណភាពនៃសំណងទាំងអស់នោះបាទចាហើយចុះការសងវិញតើនឹងត្រូវធ្វើនឹងម្ដេចហើយប្រសិនជាមានអ្នកដឹកនាំក្រោយឱកាសឈ្នះរបស់អ្នកផ្សេងហ្នឹងតែគេនឹងរៀបចំយ៉ាងដូចម្ដេចវិញដែរទៅលោកពូរាល់កម្ចីពីភាគីរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលណាក្រោយនៅសម័យតក្រោយត្រូវតែសងតាមគោលការណ៍ច្បាប់បានត្រូវតែអ្នកក្រោយមកគេដែលសងគេដូចរដ្ឋាភិបាលបច្ចុប្បន្នត្រូវសងបំណុលអារម្មណ៍ដូចតាមទូស្វត្តបាត់ទៅក៏ប៉ុន្តែនៅរាល់លក្ខខណ្ឌនៃការកម្ចីកម្ពុជាត្រូវគោរពតាមគោលការណ៍មួយឆ្នាំពេលវេលាដែលកម្ពុជាត្រូវប្រវល់សងទៅម្ចាស់កម្ចីចាស់ចំនួនដែលគេផ្ដល់ឲ្យយើងខ្ចីនេះមានរយៈកាលគឺប្រហែលឆ្នាំសងប្រហែល100នេះគឺមានរយៈកាលគឺយើងពលរដ្ឋកម្ពុជាឬក៏រដ្ឋាភិបាលកម្ពុជាមានកាតព្វកិច្ចត្រូវតែសងគ្នាអាចពីផុតបានពីពលរដ្ឋជាភាគីហត្ថលេខីនៅក្នុងគោលការណ៍ជាប់អន្តរជាតិរបស់អង្គការសហប្រជាជាតិបាទចាចុះលោកពូយល់យ៉ាងដូចម្ដេចនៅក្នុងរបាយការណ៍ហ្នឹងមិនត្រឹមតែកម្ពុជាខ្ចីលុយប្រទេសមហាអំណាចទេអ្នកមានខ្ចីលុយពីធនាគារពិភពលោកឯងសូម្បីតែថៃវៀតណាមហើយនិងម៉ាឡេស៊ីប្រទេសនៅក្នុងតំបន់អាស៊ានក៏កម្ពុជាខ្ចីដែរព្រោះនេះគឺទីទូទៅកម្ពុជាដែលមានចេញពីសង្គ្រាមកន្លងមកហើយយើងខ្ចីលុយឲ្យបានធ្វើនេះគឺជាកាតព្វកិច្ចជាភារកិច្ចចាំបាច់ដែលត្រូវធ្វើឲ្យក៏ប៉ុន្តែគាត់ថារាល់ដែលមកប្រើប្រាស់គុំមានគេហៅថាអាចកសាងជំនឿទឹកចិត្តជាប្រវត្តិបាននឹងគឺជាការខាតបង់ឬយើងហៅថាជាភាពជំនឿមួយគឺក៏តម្លាភាពការអនុវត្តតម្លាភាពនៅកម្ពុជាដែលមានការខ្វះចលនារបស់បាទចាធ្វើដូចម្ដេចបានកសាងជំនឿទុកចិត្តរបស់ប្រជាជនបាទចូលតែមានការដេញថ្លៃឬយ៉ាងទៅធ្វើអ្វីៗមានតម្លាភាពឲ្យប្រជាពលរដ្ឋជាទុកចិត្តអាចមើលទាំងអស់គ្នាចូលរួមមើលទាំងអស់គ្នាបានបើព្រោះខ្វះការចូលរួមចំណែកការទុកចិត្តមើលរបស់ប្រជាពលរដ្ឋអានោះគឺធ្វើមិនអាចកសាងជំនឿទុកចិត្តពីប្រជាពលរដ្ឋបានទេបាទចំពោះរឿងបំណុលកម្ពុជាជំពាក់បរទេសនេះមិនមានតែសម្រាប់ប្រទេសចិនមួយនោះទេដែលជាម្ចាស់បំណុលកម្ពុជាដ៏ធំនោះប្រទេសបារាំងប្រទេសមួយចំនួនទៀតនៅសហភាពអឺរ៉ុបក៏កម្ពុជាកំពុងតែជាប់បំណុលប្រទេសទាំងនោះដែរដោយឡែកជំពាក់បំណុលរុស្ស៊ីជាង$1000 លានដែលជាបំណុលសម័យប្រជាមានិតកម្ពុជានិងសហរដ្ឋអាមេរិកគិតសរុបជាង$500 លានដែលជាបំណុលសម័យសាធារណរដ្ឋខ្មែរដែលឥឡូវនេះទាំងសហរដ្ឋអាមេរិកទាំងរុស្ស៊ីបានទាញបំណុលពីកម្ពុជាហើយសូមបញ្ជាក់ថាបំណុលរុស្ស៊ីនិងសហរដ្ឋអាមេរិកគឺមិនត្រូវបានរាប់បញ្ចូលជាមួយនឹងបំណុលសរុប$8300 លាននោះទេនៃខ្ញុំបញ្ញភាវិទ្យុ CMN បាយការណ៍ប្រចាំឆ្នាំរបស់អង្គការ Human Rights Watch ប្រចាំតំបន់អាស៊ីស្ដីអំពីការកាន់អំណាចរបស់ហ៊ុនសែនគម្រប់30ឆ្នាំនៅកម្ពុជានោះធ្លាប់បានអះអាងឲ្យដឹងថាជាអំណាចដែលបន្តបានមកដោយសារការគំរាមកំហែងនិងការលួចបន្លំលទ្ធផលនៃការបោះឆ្នោតជាដើមហើយថ្មីនេះទៀតហ៊ុនសែននាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលក្រុងភ្នំពេញបានថ្លែងព្រមានជាថ្មីទៀតកាលពីថ្ងៃទី20 ខែមេសាឆ្នាំ2017ថាកម្ពុជាអាចនឹងផ្ទុះសង្គ្រាមប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនអាចបន្តកាន់អំណាចតទៅទៀតបានទាំងនោះតើអត្ថន័យវិជ្ជមាននៃការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតតាមបែបប្រជាធិបតេយ្យពិតប្រាកដនិងតាមរដ្ឋធម្មនុញ្ញកម្ពុជាតើមានន័យផ្ទុយនឹងសម្ដីគម្រាមរបស់ហ៊ុនសែនយ៉ាងម៉េចខ្លះសម្រាប់តទៅនេះលោកអនុបណ្ឌិតសេងសុភ័ណ្ឌផ្នែកវិទ្យាសាស្ត្រនយោបាយប្រចាំប្រទេសកាណាដា
សូមជូនបទវិភាគពិស្ដារអំពីករណីនេះព្រះទេរានុទេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំកណ្ណាខ្ញុំបាទសេងសុភ័ណ្ឌមានកិត្តិយសជាថ្មីម្ដងទៀតធ្វើមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនេតិស្វែងយល់ពីទេសនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី105នេះខ្ញុំកណ្ណាខ្ញុំបាទនឹងលើកមកអត្ថាធិប្បាយវិភាគវិញ្ញាណដើម្បីជាប្រដាប់បញ្ញាស្មារតីដល់អ្នកនយោបាយខ្មែរយើងក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងទាំងអស់ទូទាំងអស់លោកជាពិសេសគឺប្រជាពលរដ្ឋយើងដែលរស់នៅក្នុងប្រជាណាចក្រកម្ពុជាថ្ងៃនេះគឺខ្ញុំកណ្ណាខ្ញុំបាទនឹងវិភាគទៅលើពាក្យថាផ្លាស់ប្ដូរឬក៏ change យើងឃើញថាតាំងពីឆ្នាំ2013មកមានទំនោរដែលនាំទៅរកការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនេះគឺជាសារនយោបាយមួយសំខាន់សម្រាប់ពិភពលោកថាប្រទេសណាក៏ដោយដែលគេឲ្យតម្លៃទៅលើប្រជាជនទៅលើស្មារតីនៃរដ្ឋាភិបាលធិបតេយ្យហើយនិងនីតិរដ្ឋគេតែងតែផ្ដោតទៅលើការផ្លាស់ប្ដូរគឺការផ្លាស់ប្ដូរពីអវិជ្ជមានទៅវិជ្ជមានការផ្លាស់ប្ដូរពីសង្គមមួយដែលអត់មាននីតិរដ្ឋទៅជាសង្គមមួយដែលមាននីតិរដ្ឋពិតប្រាកដហើយនឹងការផ្លាស់ប្ដូរពីភាពក្រីក្ររបស់ប្រជាពលរដ្ឋទៅជាការមានការងារធ្វើមានប្រាក់បៀវត្សដែលអាចធានានៅភាពថ្លៃថ្នូររបស់ប្រជាពលរដ្ឋក៏ដូចជាការផ្លាស់ប្ដូរប្រព័ន្ធអប់រំមួយដែលអាចផ្ដល់នៅចំណេះដឹងពិតប្រាកដដល់ប្រជាពលរដ្ឋទាំងចំណេះដឹងហើយនិងទាំងចំណេះធ្វើព្រមទាំងការដែលយកចំណេះដឹងនោះទៅជួយទាំងជីវិតគ្រួសារខ្លួនឯងផងហើយនឹងទាំងប្រទេសជាតិផងហើយអ្វីដែលខ្ញុំកណ្ដាលខ្ញុំបាទចាប់អារម្មណ៍គឺអាដាមសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិកាលពីប្រហែលថ្ងៃមុនបានបង្ហោះនៅក្នុងคลิป Facebook របស់លោកដែលនិយាយអំពីការផ្លាស់ប្ដូរអ្វីដែលលោកមានប្រសាសន៍គឺជាការល្អត្រឹមត្រូវដូចជាការផ្លាស់ប្ដូរពីភាពអត់ការងារធ្វើឲ្យមកមានការងារធ្វើមានប្រាក់បៀវត្សសមរម្យប្រកបដោយភាពថ្លៃថ្នូរការផ្លាស់ប្ដូរពីការធ្វើចំណាកស្រុកទៅធ្វើការបរទេសរបស់យុវជនខ្មែររាប់លាននាក់ឲ្យមានការងារធ្វើនៅក្នុងប្រទេសជាដើមហើយមួយទៀតគឺជាភាសាគឺការផ្លាស់ប្ដូរឲ្យមានប្រព័ន្ធយុត្តិធម៌មួយដែលអាចជឿទុកចិត្តរបស់ប្រជាពលរដ្ឋហើយមានយុត្តិធម៌សម្រាប់មនុស្សទាំងអស់មិនថាអ្នកមានអ្នកក្រអ្នកមានអំណាចឬក៏អ្នកគ្មានអំណាចអ្វីដែលខ្ញុំកណ្ដាលសម្រាប់ចាប់អារម្មណ៍ជាទូទៅគឺនៃពីរយ៉ាងទី1គឺនិយមន័យនៃពាក្យថាផ្លាស់ប្ដូរទី3គឺនីតិវិធីហើយនិងក្របខ័ណ្ឌច្បាប់របស់ប្រទេសកម្ពុជាយើងតើការផ្លាស់ប្ដូររដ្ឋាភិបាលត្រូវផ្លាស់ប្ដូរអ្វីខ្លះនិយមន័យនៃពាក្យថាផ្លាស់ប្ដូរមានន័យថាការកែប្រែឲ្យប្រសើរឡើងការផ្លាស់ប្ដូរគឺជាវិធីសាស្ត្រមួយដែលធ្វើឲ្យមនុស្សមានការវិវត្តទៅរកភាពវិជ្ជមានអានេះដោយទូទៅគឺជាការវិវត្តទៅរកវិជ្ជមានប៉ុន្តែក៏មានអត្ថន័យខ្លះដែលគេបានបញ្ជ្រាបចូលក្នុងគំនិតរបស់មនុស្សគឺជាន័យដែលការផ្លាស់ប្ដូរគឺជារឿងអវិជ្ជមានប៉ុន្តែសម្រាប់និយមន័យពិតប្រាកដសម្ដេចព្រះសង្ឃរាជជួនណាតក៏លោកបានបញ្យល់ថាការផ្លាស់ប្ដូរគឺជាទម្រង់ធម្មតារបស់ធម្មជាតិហើយបើនិយាយតាមធម៌ក្នុងពុទ្ធសាសនាគឺអនិច្ចំមានន័យថាមិនទៀងយើងហៅថា impermanent អ្វីក៏ដោយគឺអត់ទៀងទាត់ទេតែតែមានការផ្លាស់ប្ដូរជានិច្ចអ្វីដែលផ្លាស់ប្ដូរគឺពុទ្ធលោកសម្ដែងថាជាកត្តាល្អជាកត្តាសហវិជ្ជមានជាសច្ចានុមត្តជាភាពប្រកបនិយមប៉ុន្តែអ្វីដែលមិនផ្លាស់ប្ដូរគឺជាកត្តាអវិជ្ជមានមិនមានជាសច្ចានុមត្តឬសេចក្តីពិតហើយក៏មិនមានជាភាពប្រកបនិយមពាក្យថាអនិច្ចំគឺមិនទៀងបើន័យថាមានការផ្លាស់ប្ដូររហូតដោយពុទ្ធលោកពង្រៀនថាការដែលយើងដកដង្ហើមចេញដកដង្ហើមចូលហើយដកដង្ហើមចេញដង្ហើមចូលក្នុងមួយវិនាទីប្រហែលជាច្រើនដងគឺបញ្ជាក់ថាដង្ហើមមួយនឹងមិនដូចគ្នាទេហើយខុសគ្នាដង្ហើមមួយនឹងក្នុងធម៌បរមត្តគឺខុសគ្នាទាំងអស់ក្នុងមួយនាទីយើងដកដង្ហើមច្រើនណាស់ហើយក្នុងមួយថ្ងៃយើងដករាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានដងគឺដង្ហើមចេញដង្ហើមចូលនឹងគឺខុសគ្នាទាំងអស់គឺការផ្លាស់ប្ដូរនៃដង្ហើមខ្យល់ចេញចូលនឹងហើយដែលធ្វើឲ្យសរីរវិទ្យាគឺសរីរាង្គកាយរបស់យើងអាចទ្រទ្រង់បាននោះហើយគឺជាការផ្លាស់ប្ដូរពិតប្រាកដដែលពុទ្ធលោកថាអនិច្ចំមិនមែនជាអ្វីដែលយើងគួរខ្លាចទេ
ភាពមិនទៀងនឹងគឺជាសច្ចធម៌ពិតដែលមាននៅក្នុងធម្មជាតិនៅក្នុងធម៌នៅក្នុងលោកនេះមាននរណាអាចប្រកែកឬក៏មិនទទួលស្គាល់បានទេសម្ដេចព្រះសង្ឃរាជជួនណាតក៏លោកពន្យល់ដូច្នោះដែរដូច្នេះហើយការផ្លាស់ប្ដូរគឺជាសច្ចានុមត្តគឺជាបច្ចៈនិយមគឺជាប្រកបនិយមដែលប្រជាពលរដ្ឋខ្មែរយើងទាំងអស់ត្រូវតែស្វែងយល់ហើយនឹងយល់ច្បាស់ប៉ុន្តែថ្មីនេះនិយមន័យនៃពាក្យផ្លាស់ប្ដូរត្រូវបានរាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នគឺកំពុងតែមានការបកស្រាយផ្សេងពីនេះដោយទាញការផ្លាស់ប្ដូរទៅជាការបដិវត្តពណ៌ហើយការបដិវត្តពណ៌ដែលលើកឡើងនេះក៏មិនមានអត្ថន័យអ្វីច្បាស់លាស់ដើម្បីឲ្យសមស្របតាមកលៈទេសៈបច្ចុប្បន្នក៏ដូចជានិន្នាការនៃការផ្លាស់ប្ដូរនយោបាយជាពិសេសគឺដើម្បីបម្រើហើយនឹងគោរពនៅឆន្ទៈរដ្ឋធម្មនុញ្ញរបស់ប្រជាណាចក្រកម្ពុជាយើងនៅពេលបច្ចុប្បន្នទេគ្រាន់តែលើកអំពីយើងហៅ Arab Spring យើងហៅការធ្វើបដិវត្តនៅប្រទេសមួយចំនួនជាពិសេសគឺកន្លងមក 4-5 ឆ្នាំហើយមកធ្វើជានិយមការរបស់ខ្លួនកតាលិកររបស់ខ្លួនដើម្បីបញ្ជាក់ថាអ្នកដែលចង់ឲ្យមានការផ្លាស់ប្ដូរគឺជាអ្នកធ្វើបដិវត្តហើយជំរុញឲ្យគំនិតនឹងទៅជាគំនិតដែលខុសច្បាប់ដែលប្រឆាំងនឹងរដ្ឋធម្មនុញ្ញកម្ពុជានេះគឺជាការបកស្រាយមួយដែលមិនគោរពឆន្ទៈប្រជាពលរដ្ឋទេហើយហាក់ដូចជាយកប្រជាពលរដ្ឋខ្លួនឯងដែលមាននិន្នាការចង់ឲ្យមានការផ្លាស់ប្ដូរឬក៏ដែលយល់អំពីសច្ចធម៌ពិតរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅជាសត្រូវរបស់ខ្លួនទៅវិញការដែលបកស្រាយបែបនេះអ្នកវិភាគយល់ថាដោយសាររដ្ឋាភិបាលមានបង្អែកនឹងរឹងមាំខ្លាំងបង្អែកទី1គឺផ្នែកកម្លាំងប៉ូលីសយោធាដែលអត់អភិក្រិតភាពមិនបម្រើជាតិពិតប្រាកដកម្លាំងយោធាកម្លាំងបដាអាវុធដែលតែងតែមានអគតិនៅក្នុងចិត្តរបស់ខ្លួនបម្រើបពុបម្រើក្រុមបម្រើបុគ្គលហើយទី2ដោយសារមិនបានមានឆន្ទៈក្នុងការពង្រឹងឲ្យមាននីតិរដ្ឋជាពិសេសគឺឲ្យតុលាការមានឯករាជ្យភាពដែលជាសសរទ្រូងមួយយ៉ាងធំដើម្បីបម្រើឲ្យសកម្មភាពហើយនឹងភាពយុត្តិធម៌ក្នុងសង្គមយើងគិតថាតាំងពីឆ្នាំ1993ដែលមានការបោះឆ្នោតឧបត្ថម្ភឡើងដោយអង្គការសហប្រជាជាតិរហូតមកដល់សប្តាហ៍ថ្ងៃមេដឹកនាំកម្ពុជាយើងមិនបានយកសុឆន្ទៈពិតប្រាកដក្នុងការវិវត្តនីតិរដ្ឋរបស់កម្ពុជាទេដោយយកការវិវត្តផ្នែកសេដ្ឋកិច្ចមកជន់ឈ្លីទៅលើការវិវត្តផ្នែកនីតិរដ្ឋផ្នែកច្បាប់ទម្លាប់រហូតដល់មកដល់ថ្ងៃនេះមេដឹកនាំនៃកាន់អំណាចរហូតដល់តាំងពីក្រោយអង្គការសហប្រជាជាតិដល់សប្តាហ៍ថ្ងៃនៅតែឈរក្រាញមនីឲ្យប្រកាសថាការបោះឆ្នោតដើម្បីការផ្លាស់ប្ដូរអាចនឹងមានសង្គ្រាមលក្ខជាដើមនេះគឺជាការបកស្រាយទ្រឹស្ដីនៃការផ្លាស់ប្ដូរដោយយើងកាត់ក្បាលតម្រូវមួកយើងមិនបានកាត់មួកតម្រូវក្បាលទេព្រោះថាក្បាលគឺជារដ្ឋធម្មនុញ្ញក្បាលគឺជានីតិរដ្ឋដែលត្រូវបានរៀបចំឡើងតាំងពីឆ្នាំ1993ដែលមានការបោះឆ្នោតលើកទី1ឧបត្ថម្ភឡើងដោយអង្គការសហប្រជាជាតិហើយរដ្ឋធម្មនុញ្ញនឹងហើយជាបែបផែនតម្រង់ទិសឲ្យយើងទៅរកការផ្លាស់ប្ដូរប៉ុន្តែមេដឹកនាំបច្ចុប្បន្នមាននិន្នាការប្រឆាំងនឹងការផ្លាស់ប្ដូរដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់ប្រជាណាចក្រកម្ពុជានេះជាអ្វីមួយដែលប្រជាពលរដ្ឋខ្មែរយើងទូទាំងសកលលោកមានការព្រួយបារម្ភត្រង់ថាអ្នកដឹកនាំនោះមិនបានកសាងនូវកិត្តិយសហើយនឹងកេរ្តិ៍ឈ្មោះរបស់ខ្លួនដែលត្រូវបានចែងនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាបង្កើតឡើងតាំងពីឆ្នាំ1993នោះគឺជារឿងមួយគួរឲ្យសោកស្ដាយទាំងអស់គ្នានេះជាគំនិតទី1នៃនិយម2និយមន័យនៃពាក្យថាការផ្លាស់ប្ដូរចំណុចទី2ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់លើកឡើងគឺការផ្លាស់ប្ដូរជាប្រព័ន្ធច្បាប់តាមរដ្ឋធម្មនុញ្ញរបស់ប្រជាណាចក្រកម្ពុជាយើងថ្មីនេះយើងឃើញថាប្រជាពលរដ្ឋកម្ពុជាយើងអ្នកខ្លះមានតំណែងជារដ្ឋមន្ត្រីអ្នកខ្លះមានតំណែងជាឧបនាយករដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីជារដ្ឋលេខាធិការហើយនឹងជាអនុរដ្ឋលេខាធិការកំពុងតែបារម្ភថាប្រសិនតែខ្លួនចាញ់ឆ្នោតអាចនឹងបាត់បង់នៅអំណាចក៏ដូចជាយស័ក្តិហើយនឹងលទ្ធិការៈប៉ុន្តែអ្វីដែលមានការជជែកពិភាក្សាគ្នាដេញដោលគ្នាខ្លាំងនោះគឺនាយកសាលាឬក៏អគ្គលេខាក្នុងសាកលវិទ្យាល័យឬក៏មន្ត្រីស៊ីវិលតូចតាចក៏មានការព្រួយបារម្ភថាបើគណៈបកជាជនបាត់បង់ការគ្រប់គ្រងឬក៏ចាញ់សម្លេងឆ្នោតហើយមិនបានដឹកនាំរដ្ឋាភិបាលខ្លួននឹងអស់តំណែងបនចាក់យស័ក្តិឬក៏លទ្ធិការៈតិចតួចនោះជាដើមចំពោះបញ្ហានេះ
ខ្ញុំកាលណាខ្ញុំបាទសូមលើកយកពីប្រព័ន្ធច្បាប់នៃការផ្លាស់ប្ដូរដែលគួរសិក្សាពិចារណានៅប្រទេសកម្ពុជាយើងនៅប្រទេសកម្ពុជាយើងសប្តាហ៍គឺការគ្រប់គ្រងរដ្ឋយើងបានបែងជាពីរគឺរដ្ឋាភិបាលគឺថ្នាក់ជាតិហើយនិងការគ្រប់គ្រងថ្នាក់ក្រោមជាតិដែលយើងហៅថាឃុំសង្កាត់ការផ្លាស់ប្ដូរឃុំសង្កាត់គឺការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មានន័យថាមេឃុំហើយនិងក្រុមប្រឹក្សាឃុំប្រការណាសម្លេងឆ្នោតទទួលបានតិចជាងក្រុមម្ខាងទៀតគឺក្រុមម្ខាងទៀតនឹងដឹកនាំជំនួសហើយខ្ញុំកាលណាខ្ញុំបាទធ្លាប់អធិប្បាយពីមុនមកយើងមានក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែយើងហៅថាក្លើកឬក៏ស្មៀនមិនបានផ្លាស់ប្ដូរទេព្រោះស្មៀនជាអ្នកគ្រប់គ្រងឯកសារហើយស្មៀនហ្នឹងគឺឆ្លងកាត់ការប្រឡងជ្រើសត្រឹមត្រូវយើងថាត្រឹមត្រូវទៅចុះពួកក្រសួងមហាផ្ទៃជាអ្នកទទួលខុសត្រូវហើយនៅក្នុងនីតិវិធីបានចែងដោយច្បាប់ដោយឡែកទាក់ទងនឹងការជ្រើសរើសត្រូវមានកម្រិតវប្បធម៌ប៉ុណ្ណាត្រូវមានគុណសម្បត្តិប៉ុណ្ណាហើយត្រូវឆ្លងកាត់ការពឹកហ្វឺនរាប់ឆ្នាំទៅបានទៅជាស្មៀនតែយើងត្រូវពង្រឹងអំពីនីតិវិធីក្នុងការជ្រើសរើសស្មៀនដើម្បីពេលបម្រើការនៅក្នុងឃុំសង្កាត់ហើយកុំឲ្យមានឧបសគ្គដល់ក្រុមឧស្សាហកម្មឃុំសង្កាត់តែធ្វើការជាមួយគ្នាហើយមានពីរគណៈបកធ្វើការជាមួយគ្នានេះគឺជាការដឹកនាំថ្នាក់ក្រោមជាតិដែលការផ្លាស់ប្ដូរនេះគឺផ្លាស់ប្ដូរត្រឹមក្រុមឧស្សាហកម្មឃុំសង្កាត់ទេហើយច្បាប់ដែលយើងមានកន្លងមកពីការផ្លាស់ប្ដូរក្រុមប្រឹក្សាឃុំសង្កាត់នេះយើងអត់រួមបញ្ចូលទៅលើគណៈមេស្រុកហើយនឹងចៅហ្វាយខេត្តទេមេស្រុកនិងចៅហ្វាយខេត្តនឹងត្រូវបានរៀបចំតែងតាំងឡើងដោយក្រសួងមហាផ្ទៃដោយឡែកទៅវិញអានេះគឺយើងហៅដូចជាការធ្វើកំណែតម្រង់របស់យើងនឹងចន្លោះប្រហោងព្រោះយើងសិក្សាអំពីប្រព័ន្ធការគ្រប់គ្រងថ្នាក់ក្រោមជាតិរបស់ប្រទេសអាមេរិករបស់ប្រទេសកាណាដារបស់ប្រទេសអូស្ត្រាលីយើងឃើញថាចៅហ្វាយឃុំចៅហ្វាយស្រុកគេនឹងគឺគេបោះឆ្នោតដោយឡែកហើយមិនពាក់ព័ន្ធនឹងគណៈបកនយោបាយទេគឺថ្នាក់គ្រប់គ្រងដឹកនាំឃុំស្រុកហើយនឹងខេត្តគឺគេមានប្រព័ន្ធការគ្រប់គ្រងហើយនឹងការបោះឆ្នោតដាច់ដោយឡែកហើយអ្វីដែលសំខាន់ហ្នឹងគឺឃុំហើយនឹងស្រុកហ្នឹងមិនស្ថិតនៅក្រោមឥទ្ធិពលនយោបាយទេហើយបោះឆ្នោតដោយឡែកគេហៅថាបោះឆ្នោតការដឹកនាំថ្នាក់ក្រោមជាតិដែលយើងតែងតែប្រើពាក្យថា decentralization ឬក៏ការធ្វើសហវិមជ្ឈការនឹងហើយថ្នាក់ខេត្តគឺមានការតែងតាំងបោះឆ្នោតថ្នាក់ជាតិប៉ុន្តែជាប់ឆ្នោតថ្នាក់ខេត្តដូចគ្នាអានេះគឺការរៀបចំរបស់គេគឺច្បាស់លាស់គ្រាន់តែថាយើងលក្ខណៈយើងគឺពិបាកធ្វើការបន្តិចព្រោះថ្នាក់ក្រុមប្រឹក្សាឃុំសង្កាត់ជាតំណាងឲ្យគណៈបកនយោបាយប៉ុន្តែគឺការបោះឆ្នោតដាច់ដោយឡែកហើយប្រព័ន្ធនៃសម្លេងក្រុមប្រឹក្សាឃុំសង្កាត់គឺជាប្រព័ន្ធគ្រប់គ្រងដល់ព្រឹទ្ធសភាព្រោះមានសម្លេងប្រហែលជា 60-70% នៃសមាជិកព្រឹទ្ធសភាត្រូវបានបោះឆ្នោតដោយក្រុមប្រឹក្សាឃុំសង្កាត់ហើយតំណាងហើយ 20% ទៀតនោះគឺតំណាងមកពីបេសកជនផ្សេងៗតែតាំងនៅព្រះមហាក្សត្រជាដើមនេះគឺប្រព័ន្ធគ្រប់គ្រងរបស់កម្ពុជាយើងបច្ចុប្បន្នអានេះគឺប្រព័ន្ធថ្នាក់ក្រោមជាតិចុះប្រព័ន្ធថ្នាក់ជាតិនៅពេលដែលមានការផ្លាស់ប្ដូររដ្ឋាភិបាលតើយើងត្រូវផ្លាស់ប្ដូរនរណាខ្លះនៅពេលដែលមានការផ្លាស់ប្ដូររដ្ឋាភិបាលថ្នាក់ជាតិឥឡូវយើងបោះឆ្នោតឃុំសង្កាត់ថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះគឺការផ្លាស់ប្ដូរប្រព័ន្ធដឹកនាំថ្នាក់ក្រោមជាតិគឺឃុំសង្កាត់តែយើងបោះឆ្នោតឆ្នាំ2018ខាងមុខទៀតនេះគឺបោះឆ្នោតដើម្បីមានការផ្លាស់ប្ដូរថ្នាក់ជាតិដែលជាយើងហៅថាអំណាចដែលបានអំពីសម្លេងឆ្នោតនោះគឺភាគច្រើនគេយោងទៅលើរដ្ឋធម្មនុញ្ញមាត្រា118ហើយនិងមាត្រា119មាត្រា118ចែងថារាជរដ្ឋាភិបាលកម្ពុជាឬក៏យើងហៅថាក្រមប្រឹក្សារដ្ឋមន្ត្រីយើងហៅរដ្ឋមន្ត្រីយើងហៅ Council of the Ministers យើងហៅថាគណៈរដ្ឋមន្ត្រីនៃវិជាណាចក្រកម្ពុជានឹងដឹកនាំដោយនាយករដ្ឋមន្ត្រីហើយនឹងគ្រប់គ្រងដោយអនុឬក៏ជំនួយការឬក៏អនុនាយករដ្ឋមន្ត្រីហើយនឹងមន្ត្រីធំនៅក្នុងក្រសួងព្រមទាំងរដ្ឋលេខាធិការអានេះក្នុងមាត្រា118ដូច្នេះបើយើងមើលតាមមាត្រាទី118នេះគឺមានរដ្ឋមន្ត្រីមានអនុនាយករដ្ឋមន្ត្រីហើយនឹងថ្នាក់រដ្ឋមន្ត្រីផ្សេងទៀតហើយនឹងរដ្ឋលេខាធិការដូច្នេះយើងឃើញថារដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីហើយនឹងរដ្ឋលេខាធិការនោះបើយើងនិយាយដោយសង្ខេបគឺនៅក្នុងមាត្រា118ដូច្នេះមិនបានរួមទាំងអនុរដ្ឋលេខាធិការទេគឺត្រឹមរដ្ឋលេខាធិការហើយបានមាត្រាទី119បានយើងនិយាយអំពីការស្នើគណៈរដ្ឋមន្ត្រីមករដ្ឋសភាដើម្បីផ្ដល់ការទុកចិត្តនិយាយពីការបោះឆ្នោតនិងនីតិវិធីដូចជារដ្ឋសភាបានបោះឆ្នោតផ្ដល់ការទុកចិត្តទៅលើគណៈរដ្ឋមន្ត្រីគឺចង់និយាយថាពេលគណៈបកមួយដែលឈ្នះឆ្នោតគណៈបកនោះគឺមានសិទ្ធិរៀបចំគណៈរដ្ឋមន្ត្រីរបស់ខ្លួនហើយបានបញ្ជូនគណៈរដ្ឋមន្ត្រីនឹងមករដ្ឋសភាដើម្បីរដ្ឋសភាបោះឆ្នោតទទួលការទុកចិត្តដោយមាននាយករដ្ឋមន្ត្រីហើយនិងគណៈរដ្ឋមន្ត្រីរបស់គាត់នឹងហើយនៅពេលដែលរដ្ឋសភាបោះឆ្នោតដល់ការគ្រប់គ្រងនិងការទុកចិត្តហើយព្រះមហាក្សត្រនឹងចេញជា
ជារាជក្រឹត្យដើម្បីតែងតាំងគណៈរដ្ឋមន្ត្រីទាំងមូលតែម្ដងនេះគឺមាត្រាទី119ហើយតែងតាំងហើយបានគណៈរដ្ឋមន្ត្រីនឹងទៅស្បត់នឹងគឺត្រូវស្បត់ទៅតាមវគ្គខណ្ឌទី6នៃច្បាប់រដ្ឋធម្មនុញ្ញដោយការស្បត់នឹងគឺជាការសន្យាធ្វើឲ្យត្រឹមត្រូវគោរពតាមវិជ្ជាជីវៈរបស់ខ្លួនមានភាពស្មោះត្រង់ចំពោះជាតិចំពោះរដ្ឋធម្មនុញ្ញចំពោះព្រះមហាក្សត្រហើយក្នុងពាក្យសម្បត្តិនឹងបើសិនតែធ្វើអ្វីដែលរំលោភអំណាចខុសគឺនឹងទទួលទោសតាមប្រព័ន្ធច្បាប់តុលាការនេះគឺការអនុវត្តជាក់ស្ដែងដែលខ្ញុំកណ្ដាលខ្ញុំបាទចង់បញ្យល់នៅទីនេះដូច្នេះការបោះឆ្នោតថ្នាក់ជាតិគឺមានតែនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីហើយយើងនិយាយចោះទៅគឺនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីហើយនឹងរដ្ឋមន្ត្រីហើយនឹងរដ្ឋលេខាធិការដែលត្រូវផ្លាស់ប្ដូរនឹងនិយាយចំដូច្នេះចាប់ពីតំណែងអនុរដ្ឋលេខាចុះមកនឹងគឺជាផ្នែកយើងហៅថាផ្នែកជំនាញ technical ជាផ្នែកជំនាញគឺគេអត់ផ្លាស់ប្ដូរទេរួមទាំងមេប៉ូលីសមេយោធាជាច្រើនដែលមិនត្រូវភ័យអំពីការផ្លាស់ប្ដូរអានេះគឺជាក្រមដែលត្រូវពន្យល់ឲ្យមន្ត្រីរាជការស៊ីវិលរបស់កម្ពុជាយើងបច្ចុប្បន្ននឹងឲ្យយល់អំពីបញ្ហានេះកុំឲ្យមានការភ័យខ្លាចអ្វីដែលវាហួសអំពីការពិតហើយខ្ញុំកណ្ដាលខ្ញុំបាទគិតថាគណៈបកប្រជាជាតិក៏ត្រូវតែពន្យល់អំពីបញ្ហានេះឲ្យច្បាស់ដើម្បីកុំឲ្យមានការយល់ច្រឡំអំពីច្បាប់ទម្លាប់និងការអនុវត្តទៅលើច្បាប់ហើយលោកនាយកសាលាក្តីឬក៏ប្រធានអង្គភាពផ្សេងៗក្តីមិនត្រូវមានការបារម្ភទេព្រោះក្នុងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលគឺអ្នកទាំងអស់នោះដែលមានចំនួនដល់ទៅ 90% តំណាងឲ្យមន្ត្រីរាជការស៊ីវិលទាំងអស់នោះគឺនៅធ្វើការធម្មតាអត់មានការផ្លាស់ប្ដូរអត់មានការដកហូតទេលុះត្រាតែយើងធ្វើខុសតាមសហលេខាធិការមន្ត្រីរាជការស៊ីវិលទើបមានការផ្លាស់ប្ដូរហើយការផ្លាស់ប្ដូរនោះក៏មិនមែនចេះតែដកដូចស្ពៃទេគឺមានការពមៀនមានការដាស់តឿនមានការយកទៅអប់រំជាដើមដើម្បីឲ្យធ្វើការទៅមានប្រសិទ្ធភាពជាពិសេសគឺក្រុមការងារផ្នែកវិជ្ជាទេសព្រោះថាជាតិមួយការផ្លាស់ប្ដូរថ្នាក់កម្ពុជាគឺមានការផ្លាស់ប្ដូររហូតប្រទេសណាក៏ដូចប្រទេសណាដែរប៉ុន្តែអង្គភាពថ្នាក់ក្រោមជាតិដែលជាក្រុមឯកទេសហើយនឹងជំនាញការទៅលើការងារមុខនីតិផ្សេងៗដូចជាផ្នែកនគររូបនីយកម្មដីធ្លីផ្នែកពន្ធដារផ្នែកសេដ្ឋកិច្ចផ្នែកទូតផ្នែកការបរទេសជាពិសេសគឺផ្នែកយោធាការពីព្រំដែនគឺអត់មានការផ្លាស់ប្ដូរទេគឺនៅរក្សាដដែលនឹងក៏បញ្ជាក់ឲ្យច្បាស់ចំពោះការផ្លាស់ប្ដូរនឹងគឺសំខាន់ហើយតែយកច្បាស់តែផ្លាស់ប្ដូរអ្វីខ្លះដើម្បីជៀសវាងការយល់ច្រឡំហើយនឹងជៀសវាងការទទួលព័ត៌មានមិនពិតជាពិសេសគឺព័ត៌មានជាបឋមដូច្នេះការធ្វើវិភាគរបស់ខ្ញុំកាលនៅខ្ញុំបាទនៅពេលនេះក៏សូមបញ្ចប់តែប៉ុណ្ណេះបើប្រធានាធិការគ្រប់ព្រះអង្គអរលោកអ្នកស្ដាប់ចង់តាមដានបទវិភាគរបស់ខ្ញុំកាលនៅខ្ញុំបាទផ្សេងៗសូមអញ្ជើញចូលទៅកាន់ www.sopon.info ឬក៏ចូលទៅក្នុង Google ដោយ search វាយពីអង់គ្លេសថា Cambodia Leadership Skills នឹងឃើញបទវិភាគរបស់ខ្ញុំកាលនៅខ្ញុំបាទពាក្យផ្សេងៗជាច្រើនសប្តាហ៍នេះខ្ញុំកាលណាខ្ញុំបាទសូមគោរពលានិងអរលំកាយលាសូមអរគុណនិងសូមអរគុណទស្សនៈបុព្វជិតអំពីជីវិតតាំងពីទសវត្សរ៍ 1960 មកយ៉ាងតិចអ្នកនយោបាយថៃនិងស្ដេចថៃដោះស្រាយបញ្ហាវិបត្តិនយោបាយថៃគឺមិនដែលពឹងបរទេសឲ្យមកបំផ្លាញគូបដិបករបស់ខ្លួនដែលជាជនជាតិថៃដូចគ្នានោះទេបើទោះបីជាគេមានទស្សនៈនយោបាយផ្ទុយគ្នានិងឆ្លោះគ្នាខ្លាំងក្លាយ៉ាងណាក្តីតែចំណុចសំខាន់ទាំងនេះមានអ្វីខ្លះដែលអាចបញ្ជាប្រទេសថៃពីអាណានិគមនិយមបរទេសគ្រប់ប្រភេទចម្លើយពុស្ដាត្រូវបានប្រដេជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរេអាល់នៃប្រទេសកាណាដាបំភ្លឺលម្អិតអំពីរឿងនេះដូចតទៅថ្មសូមអធិប្បាយអំពីប្រធានបទមួយក្រុមចំណងជើងថាការប្រៀបធៀបនយោបាយខ្មែរមកនយោបាយថៃពីឆ្នាំ2010មកដល់សប្តាហ៍នេះប្រទេសថៃជាប្រទេសមួយនៅជិតខាងប្រទេសកម្ពុជាតាមប្រវត្តិសាស្ត្រប្រទេសនេះតែងតែឈ្លានពានប្រទេសកម្ពុជារហូតខេត្តជាច្រើនរបស់ប្រទេសកម្ពុជាបានត្រូវថៃរំលោភយកពេលនេះយើងស្គាល់ពិនិត្យមើលលក្ខណៈពិសេសនៃប្រទេសថៃដែលមិនដែលចំណុះប្រទេសណាឡើយបារាំងធ្វើអាណានិគមនិយមលើប្រទេសនៅឥណ្ឌូចិនវៀតណាមខ្មែរនិងលាវចំណែកប្រទេសថៃកិច្ចខ្លួនរួច
សូម្បីជប៉ុនឈ្នះបារាំងក្នុងរយៈពេលខ្លីក៏ថៃមិនចំណុះជប៉ុនហើយថៃក្រហមដែលមាននិន្នាការទៅលើទ្រឹស្ដីម៉ៅសេទុងបានទៅរលាយដោយការប៉ិនប្រសពរបស់អ្នកដឹកនាំថៃធ្វើសន្ធិសញ្ញាសម្ងាត់ជាមួយប្រទេសចិនកុម្មុយនីសជាមួយគ្នានោះក៏បានធ្វើសម្ព័ន្ធភាពខាងយោធាជាមួយអាមេរិកដើម្បីឲ្យសហរដ្ឋអាមេរិកការពារប្រទេសខ្លួនដូច្នេះប្រទេសថៃបានយកមហាអំណាចទាំងពីរជាមិត្តដើម្បីជៀសវាងសង្គ្រាមកុំឲ្យកើតមានដល់ប្រទេសរបស់ខ្លួនតើអ្នកដឹកនាំនយោបាយខ្មែរអនុវត្តនយោបាយក្រៅប្រទេសបែបណាបានជាចេះតែកកសង្គ្រាមនៅប្រទេសរបស់ខ្លួនជាញឹកញាប់បែបនេះបញ្ហាផ្ទៃក្នុងថៃទោះបីមានវិបត្តិនយោបាយខ្លាំងក្លាយ៉ាងណាក៏ដោយថៃមិនឃើញទុនបរទេសឲ្យជួយគំនិតគូបដកៈរបស់ខ្លួនដែលជាជាតិថៃដូចគ្នាឡើយជាពិសេសនៅពេលដែលថៃមានវិបត្តិនយោបាយដែលចេញពីគណៈបកភឿថៃដែលហៅថាពួកអាវក្រហមដែលគាំទ្រលោកថាក់ស៊ីនដែលត្រូវទម្លាក់ដោយរដ្ឋប្រហារឆ្នាំ2006បានធ្វើបាតកម្មរាប់សែនអ្នកបង្ខំឲ្យលោកអភិសិទ្ធជានាយករដ្ឋមន្ត្រីឲ្យចុះចេញពីតំណែងហើយឲ្យរំលាយរដ្ឋសភារួចបោះឆ្នោតជាថ្មីលោកអភិសិទ្ធចេញមកពីគណៈបកប្រជាធិបតេយ្យដែលគេហៅថាពួកអាវលឿងកាលមិនទាន់ឡើងកាន់អំណាចបានធ្វើបាតកម្មប្រឆាំងពួកអាវក្រហមចំពោះប្រទេសថៃយើងបានដឹងគ្រប់គ្នាហើយគឺប្រទេសនេះបានប្លន់យកទឹកដីខ្មែរអស់ជាច្រើនខេត្តថែមទាំងមានផែនការកម្ចាត់វប្បធម៌ខ្មែរទៀតផងការចំនួនដើមនៅបាងកកបើឮខ្មែរណានិយាយភាសាខ្មែរអាជ្ញាធរថៃនឹងចាប់លក់ជាច្រើនរយបាតតាមសាវតាខ្មែរជាគ្រូរបស់ថៃដោយថៃបានចម្លងយកវប្បធម៌ខ្មែរជាច្រើនដូចជាយកអក្សរខ្មែរមកឆ្នៃជាអក្សរថៃសពថ្ងៃនេះដោយលុបសក់ចោលហើយពាក្យជាច្រើនជាពាក្យរបស់ខ្មែរគ្រាន់តែអានតាមសំនៀងរបស់ភាសាថៃប៉ុណ្ណោះឥឡូវនេះកូនសិស្សមើលងាយលោកគ្រូដោយសារតែរាជាណាចក្រខ្មែរជាគ្រូបានត្រូវចុះតូនខ្សោយប៉ុន្តែទោះបីយ៉ាងនេះក៏ដោយគេសង្កេតឃើញពលរដ្ឋថៃហាក់ដូចជានៅគោរពឥទ្ធិពលរបស់ខ្មែរដូចជាគោរពអក្សរមូលខ្មែរហៅថាអក្សរក្បាច់ខ្មែរថាជាអក្សរស័ក្តិសិទ្ធិក្នុងមន្តអាគមពាក្យថាសរសេរជាអក្សរមូលខ្មែរទៅពូកែស័ក្តិសិទ្ធិកាលពីមុនហាក់ដូចជាថៃបង្ខំឲ្យលោកជីមង្គលបង្រៀនភាសាខ្មែរសរសេរជាអក្សរថៃជាការបំបត្តិអក្សរខ្មែររំលោភដោយច្បាប់អង្គការសហប្រជាជាតិផ្ទុយទៅវិញភាសានិងអក្សរថៃមានបទបង្រៀនជាច្រើនថ្នាក់នៅប្រទេសកម្ពុជាបើថៃឲ្យលោកជ័យមង្គលបង្រៀនភាសាខ្មែរជាអក្សរថៃត្រូវតែរាជរដ្ឋាភិបាលខ្មែរបិទភាសាថៃដែលបង្រៀននៅប្រទេសកម្ពុជាឬរំរើឲ្យរៀនភាសាថៃជាអក្សរខ្មែរដូចគ្នាដែរតែឥឡូវនេះហាក់ដូចជារឿងនេះបាត់ទៅវិញយើងសង្កេតឃើញថាវប្បធម៌ខ្មែរនិងវប្បធម៌ថៃមានលក្ខណៈស្រដៀងគ្នាដូចជាពុទ្ធសាសនាជាដើមបានជាធ្វើឲ្យជនជាតិខ្មែររាប់លានអ្នកដែលរស់នៅប្រទេសថៃហាក់ដូចជារស់នៅដោយស្ងប់ស្ងៀមជាមួយវប្បធម៌ថៃដោយគ្មានការរើបំរាស់រក្សាវប្បធម៌របស់ជាតិខ្លួនឡើយគឺហាក់ដូចជាដេកលក់ដោយពួកខ្មែរថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅចំណែកវប្បធម៌ខ្មែរនិងវៀតណាមមានលក្ខណៈខុសគ្នាបានជាខ្មែរនៅកម្ពុជាក្រោមបានរើបំរាស់ដោយវៀតណាមបានគៀបសង្កត់លើវប្បធម៌ខ្មែរហើយវប្បធម៌ខ្មែរដែលបានស្ថិតនៅសពថ្ងៃនេះដោយសារឥទ្ធិពលរបស់ព្រះសង្ឃរបស់ពុទ្ធសាសនាពេលអ្នកប្រឆាំងថៃធ្វើបាតកម្មរាជរដ្ឋាភិបាលថៃមិនបានបង្ក្រាបពួកបាតកោដោយអំពើហិង្សាបែបណាមួយទៅលើគណៈបកប្រឆាំងឡើយមួយទៀតអ្នកកាន់អំណាចថៃមិនបានចោទពួកបាតកោជាពិសេសអ្នកដឹកនាំបាតកម្មឲ្យតុលាការកាត់ទោសឡើយពីមុនពួកប្រជាធិបតេយ្យអាវលឿងបានធ្វើបាតកម្មប្រឆាំងពួកអាវក្រហមរហូតត្រួតត្រាវាលយន្តហោះសុវណ្ណភូមិក៏មិនឃើញអ្នកកាន់អំណាចថៃប្រើវិធានការបង្ក្រាបឬដាក់ប្រទេសថៃឲ្យស្ថិតនៅក្នុងភាពអាសន្នឡើយបាតកម្មពេលនោះត្រូវខាតថវិកាអស់ច្រើនណាស់ជាពិសេសប្រាក់ចំណូលដែលបានមកពីទេសចរអាជ្ញាធរថៃ
ពេលនោះក៏មិនបានចោទពួកបាតកោណាម្នាក់ដែលធ្វើឲ្យប្រទេសខាតបង់នេះឡើយនៅពេលនេះទៀតពួកអាវក្រហមដែលគ្រប់គ្រងលោកថាក់សិនអតីតនាយករដ្ឋមន្ត្រីដែលត្រូវគេទម្លាក់ពីតំណែងបានធ្វើបាតកម្មអស់ពីសប្តាហ៍មកហើយបង្ខំឲ្យលោកអភិសិទ្ធចុះចេញពីតំណែងនាយករដ្ឋមន្ត្រីនិងមន្ត្រីរដ្ឋសភាក៏មិនឃើញរដ្ឋាភិបាលអភិសិទ្ធប្រអំពើហិង្សាទៅលើក្រុមបាតកោដែលមានគ្នារាប់សែននាក់នឹងមិនបានចោទអ្នកដឹកនាំបាតកម្មឡើយមិនតែប៉ុណ្ណោះគណៈបកព្រោះថៃដែលជាក្រុមប្រឆាំងអាចប្រើវិទ្យុទូរទស្សន៍និងសារព័ត៌មានស្រែកថ្កោលទោសនាយករដ្ឋមន្ត្រីអភិសិទ្ធទៀតផងក្រុមអាវក្រហមដែលមានគ្នាពី30ទៅ50នាក់បានមកជួបលោកថាក់សិននៅលើទឹកដីនៃប្រទេសកម្ពុជាក៏មិនឃើញអ្នកកាន់អំណាចថៃចោទក្រុមនោះឡើយប៉ូលីសរាប់ម៉ឺននាក់គ្មានកាន់អាវុធគ្រាន់តែកាន់ខែលការពារខ្លួនឃ្លាំមើលក្រុមបាតកោកុំឲ្យប្រើអំពើហិង្សាប៉ុណ្ណោះនេះជាប៉ូលីសការពារសន្តិសុខឲ្យប្រជាពលរដ្ឋធ្វើបាតកម្មដោយសន្តិវិធីបានយ៉ាងល្អប្រពៃណាស់ហើយអភិសិទ្ធនាយករដ្ឋមន្ត្រីសុខចិត្តចរចាជាមួយក្រុមបាតកោជាគណៈបព្វប្រឆាំងដែលមានភាគីម្ខាង3នាក់ទោះបីការចរចាអស់រយៈកាលជាច្រើនម៉ោងចំនួន2ដងមិនទាន់បានសម្រេចក្នុងការសោះស្រួលគ្នាក៏ដោយក៏ចាត់ថាភាគីទាំងពីរមានការទូទន់រកគ្នាដោះស្រាយបញ្ហានយោបាយនេះដោយសន្តិវិធីលោកយកព្រឹត្តិការណ៍ធ្វើបាតកម្មនៅប្រទេសថៃនេះបញ្ជាក់ថាប្រជាពលរដ្ឋថៃមានសិទ្ធិបញ្ចេញយោបល់តាមរយៈការធ្វើបាតកម្មដោយបរិបូរណ៍ដោយមិនមានការរាំងរានិងការប្រើអំពើហិង្សាពីរាជរដ្ឋាភិបាលថៃហើយមិនកំណត់ចំនួនអ្នកធ្វើបាតកម្មដោយជាច្បាប់ធ្វើបាតកម្មរបស់ខ្មែរដែលទើបអនុម័តមកឡើយលើកយកបាតកម្មរបស់ប្រទេសថៃនៅឆ្នាំ2010មកប្រៀបធៀបនឹងបាតកម្មនៅប្រទេសកម្ពុជាកាលពីឆ្នាំ1998មានការខុសគ្នាស្រឡះបាតកម្មមួយបានកើតឡើងនៅឆ្នាំ1993នោះជាបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរដែលចូលរួមដោយគណៈបព្វប្រឆាំងរាប់ម៉ឺនរាប់សែននាក់រាជរដ្ឋាភិបាលខ្មែរមិនបានសម្របសម្រួលចរចាគ្នាឡើយទៅវិញបានបញ្ជាឲ្យប៉ូលីសកងរាជអាវុធហត្ថបាញ់ប្រហារទៅលើក្រុមបាតកោទៅវិញដែលធ្វើឲ្យប្រជាពលរដ្ឋមាននិស្សិតរហូតដល់ប្រសង់ដែលព្រះអង្គរួមគ្នាទៅខាត់បានត្រូវស្លាប់និងសុគតការបង្ក្រាបដោយអំពើហិង្សានេះពិតមានតែបាតកម្មបានត្រូវស្ងប់ស្ងាត់ដោយការភ័យខ្លាចគ្មានហ៊ានកម្រើកប៉ុន្តែផ្លូវចិត្តរបស់ពួកគេទំនងជាពុំស្ងប់ទេហើយចាត់ទុកព្រឹត្តិការណ៍ឆ្នាំ1998នោះជាមេរៀនប្រវត្តិសាស្ត្រតាមអ្នកដឹកនាំខ្មែរពេលនេះនឹងទៅអនាគតទៀតល្មមឈប់លោកកំភ្លើងបាញ់ប្រជាពលរដ្ឋរបស់ខ្លួនហើយឬនៅច្បាប់ក្នុងរដ្ឋធម្មនុញ្ញខ្មែរបច្ចុប្បន្នគ្មានទោសប្រហារជីវិតទេប៉ុន្តែអ្នកកាន់អំណាចនៅតែសម្លាប់ប្រជាពលរដ្ឋរបស់ខ្លួនដោយព្រឹត្តិការណ៍ឆ្នាំ1998នេះជាផុសតាងក្រៅពីនោះមានអ្នកលួចបាញ់សម្លាប់រកមុខមិនឃើញប្រជាពលរដ្ឋខ្លះក្រោកឡើងដើម្បីការពារទឹកដីរបស់ខ្លួនប្រជាពលរដ្ឋខ្លះបានត្រូវគេបាញ់សម្លាប់គ្រាន់តែធ្វើបាតកម្មបំណងសុំតម្លើងប្រាក់ខែប៉ុណ្ណោះដូចជានៅផ្លូវវែងស្រេងជាដើមប្រជាពលរដ្ឋខ្មែរមានសិទ្ធិបញ្ចេញយោបល់តាមមធ្យោបាយណាមួយមានការធ្វើបាតកម្មជាដើមតាមច្បាប់ជាតិនិងច្បាប់អន្តរជាតិមិនត្រូវមានការរារាំងឬការវាយប្រហារឡើយបើប្រៀបធៀបនយោបាយការបរទេសរបស់ខ្មែរនិងការបរទេសថៃក្នុងអំឡុងឆ្នាំ1960មានភាពខុសគ្នាស្រឡះថៃបានឆ្លាតវៀងវៃបានគ្រប់គ្រងមហាអំណាចទាំងពីរគឺចិននិងសហរដ្ឋអាមេរិកព្រោះគេយល់ថាមហាអំណាចទាំងពីរនេះហើយដែលឲ្យឥទ្ធិពលទៅលើប្រទេសតូចតាចគឺថៃដៃម្ខាងទប់ចិនដៃម្ខាងទៀតទប់សហរដ្ឋអាមេរិកយកចិនជាមិត្តយកសហរដ្ឋអាមេរិកជាមិត្តថែមទាំងថៃគ្រប់គ្រងសហរដ្ឋអាមេរិកនិងយួនខាងត្បូងធ្វើសង្គ្រាមជាមួយយួនខាងជើងនិងឲ្យមូលដ្ឋានទ័ពវាលយន្តហោះ
ปูตะเปล่าสำหรับตำหนักกรอบใบในยูนของตะโบพร้อมแต่งเงินกิจพร้อมเพียงข้างอยู่เทียบนเรือนประเทศนาเวยประเทศไทยเติมแต่สหรัฐอเมริกช่วยการเปลี่ยนติดพอจะนายนโยบายขมายวิ่งช่วยยูนข้างชื่นช่วยยูนกลุ่มนี้ช่วยตอบยึดกองได้ยูนข้างชื่นบังคับเอาตอบบอกเกณฑ์นตั้งมูลฐานทรัพย์โดยเลยตึกใดบอกล้วนตามนโยบายเช่นกลุ่มนี้จะกล้าไปช่างสหรัฐอเมริกเชื่อมห้ามนายตีมวยนงสกอโลกรัฐพอลยูนเงินดันคนขมายนะได้ประเทศกันปีได้ใบคดีบานรวมคดีวิ่งยูนบานโจมลุกลอยการบิดเสียกำจัดขมายกับหอมปวดปวดได้ประชาหนึ่งคลุ้นดักกรมขมายกับหอมแต่กรมตัวคลุ้นออยลังการนำนายคือปะประชาชนการเสียสับไทยนี้คนแต่เหล่านี้บานสรกรวมบุกเลือกกลุ่มนักปาตั้งอ๋อถ้าสบจัดการระบอบประชาธิปไตยสลายผู้บาได้ตรวจเจ้าลัทธิกุมดีหนึ่งลัทธิไลกาพอวิบากขมายเป็นปัญหาระหดต่อสอบสายนี้ต่อสาอิทธิพลบเวียดนามตกใบเงินกิจรวมเปลี่ยนสันติภาพทั้งอายุภัยใบตุลาหมดป้อนปุ่มบนโดยการสุดมวยหายกระดอยจนในไทยเป็นปัญหาแต่ใส่ขนมบอกล้วนเป็นปัญหาบ่เต็มลุกได้เลยและคณะพิเศษบอกไทยคือตัวเครือคลางคลายอย่างนากระดอยแต่คณะประการอำนาจแต่คณะประชังมันได้ปุ่มบ่เต็มเอาลุกได้โจมหมดไปกลางใส่ขนมบอกประเทศล้วนเลยจนในกระหอมไทยกรอนแต่ไทยบังเกิดแล้วนำไปตุบกลมดิเจนปนนอบางสกรีธาบังเกิดในโรคข้างขนมนำไปตุบในโรคข้างไกลกุมอ้อยโจมเอาไม่ใช่กิจนโยบายดอกควงปุ๊บอกประเทศไทยปีบุญพจน์กระหอมไทยตระบัดบองออกจำนายกระหอมขมายประชาคณะสลาบโรหายเลียนบ่อติในปีกร้อยเรื่องครูนไม่ใช่เรื่องประวัติศาสตร์แต่ขมายคบคณะปะหรือมงดังครูนให้ถึงเลยครูครัวไปพุทธโคชโกงเพื่อนบ้านจำเป็นต่อการไปเจียลอยสูงคณะปะประชาชนการไปเจียได้เจียคณะปะการอำนาจเอาการประพฤติตัวโครงการบอชนาขนมนาตีกมวยได้ประพฤติตัวในสมัยนปีปอนต่อผมเปิดหนึ่งปีปอนต่อผมใบดิประพฤติตัวบ้านตนเตอสอบตามรัฐธรรมนูญหนึ่งสอบตามกิจกรมเปลี่ยนสันติภาพทั้งในมาเผยใบตุลามวยปอนผมบนโดยการสมุยดำไปการโรงเรียนเรียนชีวิตในเวทภูมิการไปเชียโดยเป็นส่วนไปจับเป็นเจ้าของខ្មែរបែកបាំងខ្មែរត្រជាំពុទ្ធសារាជ័យខ្មែរត្រូវប្រាបើខ្មែរបែកបាំងខ្មែរยึดចាំបងដីមិនខានខ្មែរមិនចាំជានិច្ចខ្មែរអើយកុំភ្លេចខ្មែរប្រុងជានិច្ចកុំឲ្យព្រួយបានកលបិញសត្វត្រូវបោកមកយើងចាត់ពុកប្រមាណកុំជឿសត្វត្រូវថាប្រឡាញ់វាដោយស្មោះស្ម័គ្រណាមកពុកទៅម៉ែត្រូវជាតិថ្មីម៉ែចង់ស្មារតីរួមតាមលោកអ្នកនាងមិនស្ដាប់ទីមេត្រីមុននឹងវិទ្យុ CMN បញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំនៅសារឹមនិងសហការីរបស់យើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិនស្ដាប់សូមឲ្យប្រកបតែនឹងពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ